បាទសួស្តីបងប្អូនមួយហើយបងប្អូនអ្នកស្រឡាញ់ Boombox 4បាទការដែល Boombox 4អត់ទាន់មក Boombox 4មកអង្កាលមកអង្កាល Boombox 4មកស្ងាត់ឆឹង និយាយលេងបងប្អូនហ្នឹងហើយអឺតកតងនឹង Boombox 4អឺខ្ញុំអត់ទាន់មាន Boombox 3មកប្រៀបធៀបបងប្អូនទេបាទតែគ្រាន់ថាខ្ញុំហ៊ាននិយាយថា Boombox 4នេះនៅពេលដែលនៅមួយវាមួយរយៈណាបងប្អូនខ្ញុំអាចប្រាប់បទពិសោធន៍បងប្អូនបានថាអានេះសម្រាប់បងប្អូនស្ដាប់គឺអែមមែនតើបាទសម្រាប់ស្ដាប់គឺអែមមែនតើអឺបងប្អូនអាចថាឲ្យខ្ញុំបានថាងអារបស់ថ្មីវាចឹងឯងមកតែងតែសារថ្មីមកអាក្រោយចឹងឯងសារនោះអត់មានលក់បងប្អូនអាចនិយាយចឹងបានក៏ប៉ុន្តែខ្ញុំមានសំអាងមានន័យថាខ្ញុំមានអំណះអំណាងចង់ប្រាប់បងប្អូនថា ជាការពិតគឺជំនាន់ក្រោយគឺវាតែងតែល្អតែងតែយកអាកំហុសរបស់អាជំនាន់ចាស់យកមកកែលើដាក់អាជំនាន់ថ្មីតោះណាបងប្អូនបាទអឺមិនបានខ្ញុំថាសលេងស្ដាប់របស់វាគឺល្អដោយសារវាមានប្រព័ន្ធ bass boost នេះបាទមានប្រព័ន្ធ bass boost នេះល្អជាងមុនបាទល្អជាងមុនបាទវាបន្ថែមមកឲ្យអញ្ចឹងអឺតកតងនឹង bass តកតងនឹងសាច់ធាក់អីគឺអែមជាងមុនមែនតើបាទអែមជាងមុនហើយតកតងនឹងការផលិតមកក្រោយគឺអឺជាចំនួនថ្មីទៀតគឺតកតងនឹងបតកតងនឹងអូប៉ូឡូតកតងនឹងអេកុយតកតងនឹងមុខងារផ្សេងផ្សេងហ្នឹងគឺវាទំនើបបាទវាទំនើបអឺបងប្អូនដែលធ្លាប់ស្ដាប់ខ្ញុំអ្នកប្រៀបធៀបបងប្អូនដឹងហើយគឺខ្ញុំតែងតែប្រៀបធៀបពិតពិតឲ្យបងប្អូនស្ដាប់ចឹងហ្មងថាមិនមែនលើកជើងអីវ៉ាន់មួយប្រអប់អីវ៉ាន់មួយអឺដោយសារចង់លក់ដាច់ទេប៉ុន្តែយើងចង់ឲ្យបងប្អូនយល់ថាអឺស្ដាប់ទៅ គឺបងប្អូនយកទៅប្រើតាមតម្រូវការបងប្អូនបានតែម្ដងហើយវាមុខងារវាអត់មានអីរៀងខុសគ្នាច្រើនពីអីវ៉ាន់មួយទៅមួយទេតែគ្រាន់តែថាទៅលើមុខងារនោះគឺគេបន្ថែមមកដើម្បីជាការកែកំហុសទៅលើអា model ចាស់បាទ model ចាស់វាជារឿងធម្មតាដូចខ្ញុំនិយាយដែរអញ្ចឹងគឺជំនាន់ថ្មីគឺគេតែងតែ upgrade មកឲ្យវាទំនើបជាងហើយទៅតម្លៃវាខ្ពស់ជាងហើយបានលក់ចេញបាទនិយាយចេះវិញបាទគឺនិយាយត្រង់ត្រង់ឲ្យបងប្អូនស្ដាប់ចឹងហ្មងទៅឆាប់យល់គ្នាបាទតើតូននឹងការ design ដូចជាប្រព័ន្ធភ្លើងអានេះអីណាបាទដូចជាប្រព័ន្ធភ្លើងរបស់អានេះអីក៏មានពីមុនអត់មានភ្លើងទេអញ្ចឹងបងប្អូនដែលស្រឡាញ់ភ្លើងបែបនេះបាទម្យ៉ាងម្នាក់ទេការស្រឡាញ់បងប្អូនដែលស្រឡាញ់ភ្លើងអញ្ចឹងបាទគឺគាត់មើលមកឃើញស្អាតហើយបាទខ្ញុំក៏ស្អាតបាទវាប្លែកវាទំនើបជាងបាទវាស៊ីវិល័យជាងហើយទៅតាមការស្រឡាញ់ចូលចិត្តរៀងៗខ្លួនចឹងឯងហើយថ្មតើតើនឹងការថ្មក៏វាធំបាទការ design មករូបរាងក៏វាមមហាប់ណែនជាងមុនបាទអានេះវាជាចំណុចពិសេសពិសេសណាបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់មួយណាបងប្អូនយកមួយនឹងទៅប៉ុន្តែអានេះខ្ញុំចង់ប្រាប់ពីបទពិសោធន៍នៃអឺការដែលនៅមួយវាប្រហែលថ្ងៃប្រហែលរយៈពេលមកនេះណាបងប្អូនអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តបាទមកមើលមក Boombox 4យើងនៅមាន stock ទេហើយមានតែពណ៌ខ្មៅទេបងប្អូនមានតែពណ៌ខ្មៅទេស្រឡាញ់អញ្ជើញមកមើលបានបាទមានតែពណ៌ខ្មៅទេហើយវីដេអូនៅពេលដែល Boombox 3មកដល់ខ្ញុំនឹងប្រៀបធៀបនិយាយបន្ថែមឲ្យបងប្អូនមើលបញ្ជាក់បន្ថែមទៀតបាទមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបងប្អូនជួបគ្នាវីដេអូក្រោយ។